កណជាបឋមខ្ញុំកណ្ណាអាត្មាភិបអវិខេពោខមមុនលឿមសូមលំអត់លំអន់កាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំបកណ្ណាគុណម្ចាស់វធារានុធិរៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងនគរនៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងទៅតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃច័ន្ទ400ខែបុស្សឆ្នាំកុលឯកស័កពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី13ខែមករាឆ្នាំ2020កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដូចសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ5ស្ថានីយ៍វិទ្យុហើយនៅមួយផេក YouTube វិទ្យុទាំង5មានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 ទន្លេ FM 102.5 MHz សៀមរាបទី3 សុខា FM 89.3 MHz តាកែវទី4 សិទ្ធផលី FM 103 MHz កំពតនិងទី5 Om TV FM 93.7 MHz ខេត្តត្បូងឃ្មុំកណ្ដាលយើងធ្វើការ live បន្តបន្តតាមបណ្ដាញសង្គម Facebook page គឺផ្លូវ page ផ្លូវការរបស់យើងគឺកម្មវិធីពោជ័យជីវិត នៅរាត្រីនេះខ្ញុំកណ្ដាលអាត្មាភាពឆ្លើយសំណួរដោយតែមួយអង្គឯងអញ្ចឹងទៅញាតិញោមណាដែលចង់បន្ថែមសំណួរក៏សូមអញ្ជើញចុះតែមុននឹងឆ្លើយសំណួររំលឹករឿងធ្វើដំណើរបន្តិចយើងនឹងរៀបចំកម្មវិធីចែកសៀវភៅនៅខាងសាលាបឋមសិក្សាកោះប៉យើងនិយាយពាក្យថាចែកសៀវភៅអញ្ចឹងវាហាក់ដូចជាស្ដាប់ទៅស្រួលតិចតែវាមិនសូវត្រូវន័យទាំងស្រុងណាយើងយកសៀវភៅទៅដាក់ក្នុងសាលាក្នុងបណ្ដាល័យហ្នឹងយើងមិនបានចែកទៅកូនសិស្សចែកទៅគ្រូចែកអីទេគឺយើងរៀបសភៅនឹងឯងដាក់នៅសាលាបឋមសិក្សាកោះប៉ដែលមានចាប់ពីថ្នាក់ទី6រហូតដល់ថ្នាក់ទី6សភៅដែលយើងដាក់គឺយើងដាក់ជាសភៅអំណានហើយភាគច្រើននៃសភៅដែលយើងយកទៅដាក់ទៀតនោះគឺសភៅសឹងថាជាស្តង់ដាអប់រំជាផ្លូវការយើងទិញពីអង្គការសេប៉ាញាតិញោមដែលធ្លាប់ស្ដាប់នៅរឿងខ្លីខ្លីខ្លះរឿងមួយចំនួននៅកម្មវិធីយើងនេះគឺខ្ញុំកណ្ដាលសមាភិបពេលខ្លះនិទានចាញ់មកពីអង្គការពីសភៅរបស់អង្គការសេប៉ានឹងដែរដូចជាមានសភៅល្បីរឿងព្រះអង្គម្ចាស់តូចលោកស្រីកូនរឿងដំណើរផ្សងព្រេងរបស់ចម្រិតដូងដំណើរផ្សងព្រេងស្វែងរកស្ដេចត្រីរឿងអីនោះសភៅអស់នឹងឯងបើយើងគិតពីការបោះពុំជាភាសាមិនចេះតិចទី1ទី2សភៅនឹងឯងទទួលបានពានរង្វាន់ដោយសារសភៅមួយក្បាលហ្នឹងមួយក្បាលត្រូវបានពិភពលោកគេទទួលស្គាល់គេចាប់អារម្មណ៍ថាជាសភៅដែលមានការអប់រំល្អដល់អ្នកអានណាដល់ចឹងទៅក៏អង្គការសិប៉ានឹងសុំសិទ្ធពីគេដើម្បីយកមកបកប្រែរៀបចំដាក់តាមសាលាផងដែរអញ្ចឹងយើងក៏
រៀបដឹងសភៅអស់នឹងផងសភៅដែលរៀបរាប់អំពីថនិកសัตว์សัตว์ដែលបំបៅកូនដោយទឹកដោះសភៅអំពីល្មូនដោយក៏ដាក់ចំណងជើងវាលើថាខ្ញុំចង់ដឹងពីសัตว์ពីប្រភេទសัตว์ល្មូនពេលសាក់សកណាសัตว์សัตว์ស្លាបហើយនឹងចតបាទសัตว์សัตว์ជើង4ទ្វេបាទអីសัตว์ជើង2របស់ស្រុកខ្មែរយើងប្រភេទត្រីប្រភេទអីមានប្រមាណយើងទិញយកទៅដាក់នៅទីនោះហើយសិភៅរហូតដល់ទិញថ្មីថ្មីនេះរួមសំបីតែសិភៅរបៀបដាំតគួនរបៀបដាំស្បៃរបៀបដាំបន្លែអីផ្សេងផ្សេងយើងទិញទៅទៀតគិតថានៅទីនោះឯងកូនសិស្សសិស្សសាលានៅទីនោះអាចនឹងមើលព្រោះមើលទៅអ្នកណាគេចាប់អារម្មណ៍ទៅផ្នែកខាងកសិកម្មក៏អានទៅដឹងហើយមើលទៅតាំងពីរបៀបបង្កើតជីកប៉ុស្តរបៀបបង្កើតស្អីស្អីហ្នឹងយើងក៏បានទិញពុទ្ធប្រវត្តិសង្ខេបប្រវត្តិរបស់បាទជ័យវមន្តទី7ខ្ញុំចង់ដឹងតទេសនានៅតំបន់កូភៈ1ភៈ2អីយើងសាក់ទិញទៅទាំងអស់ហើយវិញយើងថាយើងមានធនធានប៉ុណ្ណាយើងទិញទៅប៉ុណ្ណឹងទៅតាមដែលយើងអាចធ្វើបាននេះគឺយើងយកទៅដាក់នៅថ្ងៃទី26 25យើងចាញ់ទៅ26យើងដាក់ក្នុងសាលាហើយក៏យើងមានរៀបចំជាសភៅសម្រាប់សិស្សដែរមិនថាអត់សតេរៀបចំសៀវភៅបិចខ្មៅខួងបីប្រភេទហ្នឹងសៀវភៅបិចហើយនឹងខ្មៅដៃនិងខួងដៃខួងខួងសម្រាប់ខួងខ្មៅដៃហ្នឹងចំពោះថាវិការយើងអត់រៀបទេយើងអត់ដាក់ទេធ្លាប់ដាក់ប្រហែលឆ្នាំកន្លងមកទៅតណាតណៃដាក់លុយដាក់លុយផង1000 2000អីទៅណាក្នុងសៀវភៅតែដល់ពេលឃើញក្មេងភ័យច្រើនឲ្យតែជួបអ្នកទៅពីចម្ងាយមានរបស់ចែកអារម្មណ៍គាត់នឹងរំពឹងចាំមើលតែលុយនឹងឯងរំពឹងចាំមើលតែលុយសពឧទាហរណ៍ថារបស់សិភៅនឹងតម្លៃ1ក្បាល1ដុល្លារសិភៅ1ក្បាលតម្លៃ1ដុល្លារហើយជាក្មេងទេជាអ្នករៀនទៅទៀតយើងឲ្យសិភៅ1ក្បាលនឹងហើយនឹងលុយ1000រៀលយើងដាក់ដង្ហែគ្នាអញ្ចឹងឥឡូវសួរយកមួយណាវាយកលុយវាយកលុយហ្មងអញ្ចឹងក្មេងនឹងបានរំពឹងចាំលុយរំណយអំណយដល់ថ្លៃថ្លៃមិនថ្លាហ្នឹងដំណយដល់ថ្លៃមិនថ្លាថ្លៃល្អហើយនឹងរំពឹងតែហ្នឹងសភៅលេងមានតម្លៃបាត់ឃើញណាអញ្ចឹងមួយរយៈហ្នឹងយើងអត់ដាក់លុយទេអត់ដាក់ប្រាក់ចូលទៅក្នុងកញ្ចប់សភៅហ្នឹងទេយើងចែកត្រឹមតែសភៅអានក្នុងចិត្តយើងមិនចង់ថាអោយផងសភៅអាននោះអស់សភៅសរសេរសំទោសព្រោះទូអោយឪពុកម្ដាយទិញខ្លួនឯងទៅប៉ុណ្ណឹងហ្នឹងប៉ុន្តែទៅយើងក៏មិនដល់ថ្នាក់អូធ្វើយកចិត្តដាច់ម៉ាត់ពេកអីទេអញ្ចឹងការដែលធ្វើដំណើររៀបចំសភៅទៅកាន់ទីកោះកុងនោះគឺទីទៅខេត្តកោះកុងនោះយើងមានដំណើរកំសាន្តតាមមាត់សមុទ្រផងដែរហើយដំណើរកំសាន្តរបស់យើងគឺយើងសម្រាកនៅតាមមាត់ទឹកបោះតង់នឹងឯងបោះតង់ក្រោយវារៀបសភៅរួចហើយទៅញាតិញោមដែលទៅជាមួយច្រើនគ្នាដែរតាមមើលទៅឡើងដល់30នាក់ជាងទៅដឹងតែយើងនឹងបិទវគ្គទទួលចុះឈ្មោះហ្នឹងថ្ងៃទី20ហើយក្នុងការធ្វើដំណើរនេះយើងមានទៅលេងទឹកធ្លាក់ទឹកអីតាមនឹងទៅណាចាត់ទុកថានាំញាតិញោមទៅកំសាន្តទៅrelax ភាសាអង់គ្លេស relax ទៅលំហែកាយផងទៅកុំឲ្យ stress អាប់អួពេកចេះទៅខ្ញុំកាលណាស្មារតីបដោត
ចំណុចសំខាន់ជាងដំណើរទៅកោះកុងទៅទៀតគឺខាងសៀមរាបវិញនោះនៅពេលដែលញាតិញោមទៅសៀមរាបញាតិញោមនឹងស្វែងបាត់តាដល់លំហែកាយរាងតានតឹងអារម្មណ៍បន្តិចដោយសារទៅទីនោះអត់មានសមុទ្រទេតែជាព្រៃឈើយើងទៅបែបលក្ខណៈសិក្សាផងប្រវត្តិសាស្ត្រភូមិសាស្ត្រយើងនៅទីនោះចឹងខ្ញុំកណ្ដាលថាភាពដកអារម្មណ៍ទៅនោះជាងញាតិញោមនឹងព្យាយាមកត់សម្គាល់កត់ចំណាំនៅអ្វីដែលខ្ញុំកណ្ដាលថាបានរៀបរាប់បានប្រាប់ញាតិញោមដែលទៅចូលរួមចាំបានប៉ុណ្ណាញាតិញោមអាចយកមកនិទានឲ្យចៅឲ្យក្មួយឲ្យស្ដាប់តាមនោះទៅហើយបើចៅបើកូនបើចៅមានការសួរនាំពីអីឆ្លើយមិនរួចចាំតាកតងមកខ្ញុំកណ្ដាលថាឬក៏ចូលមកកម្មវិធីហៅទូរស័ព្ទចូលមកកម្មវិធីផ្ទាល់ក៏បានដែរឆ្លើយតើតាមអ្វីដែលខ្ញុំកណ្ដាលថាភាពដឹងដូច្នេះញាតិញោមយកអ្វីដែលញាតិញោមបានទទួលមកហ្នឹងគឺទៅសាបព្រោះបន្តទៅដល់កូនចៅរបស់ញាតិញោមនឹងបន្ទាប់ពីកោះកុងខែ2យើងទៅសិមរៀបប៉ុណ្ណឹងចោះរំលឹកញាតិញោមអីរំលឹកពីតម្លៃធ្វើដំណើរផងដែរអ្នកដែលចង់ទៅថ្លៃធ្វើដំណើរទាំងទៅទាំងមកនឹងនិយាយរឿងថ្លៃធ្វើដំណើរហ្មងណាថ្លៃញោមដើរថាលេងឲ្យជិះទូកហើយនឹងឡានហ្នឹងគឺ$28ខ្ញុំកាលណាអាភិបងាកទៅឆ្លើយសំណួរញោមដែលសួរពីម្សិលមិញអត់បានឆ្លើយទេឈ្មោះគាត់ហ្នឹងវិននីណា Facebook គាត់ឈ្មោះវិននីអានសំណួរគាត់បន្តិចខ្ញុំកាលណាប្រកេនសំណួរមួយហេតុអ្វីបានជាមនុស្សស្លាប់យកទៅដាក់ក្នុងវត្តនឹងមួយសំណួរមនុស្សស្លាប់ទៅជាប្រែតពេលយប់ចូលវត្តបានតែពេលថ្ងៃចូលវត្តអត់បានដោយសារចូលវត្តបានទេរលាយអស់មូលហេតុអ្វីពីសំណួរតាណាហើយហេតុអីបានវិសុនៅកំពង់ចាមអត់ឮគាត់សួរតែអញ្ចឹងអត់ឮទេបាត់ហើយតាកតងតនឹងហេតុអីបានពេលមនុស្សស្លាប់គេយកទៅដាក់វត្តទាល់តែញោមចេះតាមដានអង្កេតមើលទូទៅផងមិនរាល់តែអ្នកដែលស្លាប់នឹងគេយកទៅដាក់វត្តឯណាមិនអញ្ចឹងដែលបានមើលឃើញឲ្យកន្លែងនឹងអត់បើញោមបានមើលឃើញកន្លែងថាទេមានអ្នកដែលគេស្លាប់ហើយគេអត់យកទៅដាក់វត្តដែរមានអ្នកស្លាប់ហើយគេធ្វើបុណ្យនៅផ្ទះគេបូជានៅផ្ទះគេឬក៏គេបញ្ចុះនៅបរិវេណដីរបស់គេវាមានណារឿងដែលស្លាប់ហើយយកទៅតម្កល់ទុកនៅវត្តវាមានលក្ខណៈស្រួលត្រង់ថានៅវត្តនឹងមានទីធ្លាសម្រាប់ធ្វើបុណ្យណានឹងពិសេសទៅកន្លែងនឹងឯងគ្មានអីលើសពីនឹងទេប្រទេសយើងវាចង្អៀតវាអត់មានកន្លែងអត់មានអីចឹងទៅអញ្ចឹងយកទៅតម្កល់នៅវត្តត្រឹមមកចប់បុណ្យហើយចឹងទៅដូចវត្តសំពៅមាសអីមានរៀបចំកន្លែងសម្រាប់ញាតិញោមយកសពមកតម្កល់ដែរយើងមិនអាចបូជានៅក្នុងវត្តបានទេការហាមឃាត់របស់សាលាក្រុងហើយអញ្ចឹងទៅតម្កល់បានធ្វើបុណ្យធម្មតាបានយកទៅបញ្ចុះយកទៅបូជានៅណាបានអញ្ចឹងញាតិញោមចង់តម្កល់សពទុកមួយអាទិត្យអីចឹងទៅឧទាហរណ៍ណាដើម្បីសាច់ញាតិមកពីចម្ងាយអ្នកខ្លះក៏មានសាច់ញាតិនៅស្រុកក្រៅស្រុកអីទៅទ្រាំតែគាត់មកដល់ប្រើពេល2-3ថ្ងៃ
ហើយត្រមមកដល់អញ្ចឹងគេត្រូវតម្កល់ទុសិននៅផ្ទះចង្អៀតពេកអ្នកខ្លះផ្ទះនៅជន់លើផ្ទះនៅជន់លើចង់ធ្វើបន់ចង់អីរៀបនៅជន់លើមានតែបន្ទប់ហ្នឹងបើអ្នកក្រុងអ្នកខេត្តមួយចំនួនអញ្ចឹងទៅត្រូវតែមកវត្តនឹងវត្តខ្លះក៏មានរៀបចំកន្លែងសម្រាប់តម្កល់សពដោយវត្តខ្ញុំកណ្ដាលសមាភិបជាអមែងហ្នឹងវត្តសពើមាសហ្នឹងគឺ4 5បន្លោះដែររៀបចំអញ្ចឹងតម្កល់ទៅញាតិញោមមកតម្កល់ទៅធ្វើបន់ធ្វើអីអញ្ចឹងទៅគឺជួយបន្ធូរបន់សម្រាលញោមអញ្ចឹងទៅហើយកន្លងមកធ្លាប់ស្គាល់វត្តខ្លះទៅទៀតធ្វើបន់បូជាមានការបូជាអត់សឹងតែអត់យកលុយយកកាក់ផងបើសិនណាសាច់ញាតិឬក៏នឹងឲ្យសាច់ញាតិសពនឹងអ្នកក្រអ្នកខ្វះខាតលោកនៅវត្តនឹងជាចៅអធិការនឹងលោកជួយទៅទៀតប្រមូលបច្ច័យគ្នាអីជួយដើម្បីដោះស្រាយនេះដោះស្រាយនោះតិចតួចដល់សពនឹងអត់គិតលុយគិតកាក់ទេហ្នឹងនិយាយវត្តខ្លះកន្លងមកតែឥឡូវដូចមិនសូវលឺព័ត៌មាននឹងទេលឺថាបូមពីសាច់ញាតិសពនឹងសបើមសបើមហើយភ័ក្រច្រើនវត្តនីមួយនីមួយនឹងមែននិយាយមានន័យថាបន់ឲ្យទៅគេងាប់អានរលួយបានទេណាប៉ុន្តែវាមានន័យខ្លះអញ្ចឹងដែរដែលយើងមើលឃើញក្នុងរូបភាពហ្នឹងហើយគ្នានឹងបន់ទៀនម្ដងជាពិសេសបន់សពហ្នឹងបើថាអាចារ្យអ្នកទស្សទាយមើលពលាមើលពលាថ្ងៃលិចថ្ងៃអណ្ដែតថ្ងៃខ្មោចស៊ីខ្មោចអីណាណៃនោះត្រូវតម្កល់មួយអាទិត្យអីហ្នឹងគឺថាត្រូវចំណាយរាល់ទាំងថ្ងៃអញ្ចឹងទៅតើត្រូវចំណូលមកពីណាហើយចង់មិនចង់ក៏នៅតែត្រូវខ្ចីលុយគេមកធ្វើដែរទេបន់សពហ្នឹងណាបណ្ណាយោតតុចោលតបោះចោលមិនកើតវាមិនសមរម្យដល់ចឹងទៅកន្លែងដែលអាចបញ្ចុះបានបើផ្ទះយើងយ៉ាប់អតម្កល់បានផ្ទះយើងយ៉ាប់មាននយោមកវត្តស្រួលមានការមកចូលរួមពីសាច់ញាតិពីភ្ញៀវអីចឹងទៅនឹងរឿងដែលថាយោមកវត្តហ្នឹងវាកន្លែងហ្នឹងអីអត់មានអីលើសប៉ុណ្្នឹងទេបើទោះជាយោមកវត្តក៏នៅតែនិមន្តលោក4 5អង្គទៅបាំងស្គូលអាចារ្យនមស្ការយាជីអីចឹងទៅអុជធុអុជទៀនដូចគ្នាទុនៅផ្ទះក៏នៅតែនិមន្តលោក4 5អង្គពីវត្តទៅដូចគ្នាអត់មានអីចម្លែកទេចម្លែកត្រង់ថា space ទីកន្លែងទីធ្លារបស់យើងហ្នឹងវាគ្រប់គ្រាន់ឬមិនគ្រប់គ្រាន់តែប៉ុណ្ណឹងបើនៅផ្ទះហ្នឹងមានទីធ្លាមានទីកន្លែងគ្រប់គ្រាន់អត់បាច់យកមកវត្តទេរឿងហ្នឹងប៉ុណ្ណឹងឯងចម្លើយនៃសំណួរទី1ចំពោះសំណួរទី2សួរកថាស្លាប់ហើយតើកើតជាប្រែតមិនចូលវត្តបានតែពេលយប់ហើយពេលថ្ងៃចូលហ្នឹងរលាយអស់សូមរុញហេតុផលផងមិនមែនទេថ្មឆ្លើយកាត់ពាក្យអញ្ចឹងចុះមិនមែនស្លាប់ហើយតើកើតជាប្រែតចូលវត្តបានតែពេលថ្ងៃពេលយប់ពេលថ្ងៃចូលមិនបានទេនេះមិនមែនទេបញ្ជាក់ហើយបញ្ជាក់ទៀតថានេះមិនមែនទេវាគ្រាន់តែជា fake information អា fake information ហ្នឹងព័ត៌មានក្លែងក្លាយព័ត៌មានខុសណាវាជាព័ត៌មានខុសមួយឬក៏ជាជំនឿខុស fake religion ជាជំនឿខុសណាជាជំនឿជាការលើកឡើងខុសមួយនៅក្នុងស្រុកយើងឬក៏អាចថានៅក្នុងសាសនាទៅទៀតមានកម្ពីដែលកាលណាដែលនិយាយថាចូលវត្តពេលយប់បានពេលថ្ងៃមិនបានអីអត់មានទេតែចំពោះខាងក្រៅ
បារាបរវេតគេថាបារាបរវេតហ្នឹងការពោលប្រទេសប្រដាស់ពោលតាមតែអំពើចិត្តតាមនៅក្បាលវល់របស់ខ្លួនវាមាននឹងបារាបរវេតព្រោះអ្នកខ្លះហ្នឹងក៏ពោលថាទៅរើសបាយទៅប៉ះបាយគេឆេះប្រែតអាហ្នឹងនិយាយប្រែតហើយអ្នកខ្លះទៀតហ្នឹងក៏ឧទាហរណ៍ដូចពេជ្រសុខាគាត់សមោតគាត់សមោតតាកតងប្រែតចូលវត្តតាកតងយមបាលដោះលេងអីវាអត់ជាការពិតទេអត់ជាការពិតទេអាមាបកសែតចឹងមកសឹងថាក្នុងបទសមោតរបស់គាត់គឺសឹងថាអត់ត្រូវតង់ស្រងសឹងថាអត់ត្រូវតង់ស្រងនឹងប៉ុន្តែវាមានការអប់រំទាញការឲ្យញាតិញោមនឹងមានការខ្វល់ខ្វាយរឿងធ្វើបុណ្យទានទេតែបើថាឲ្យដូចជាគាត់ថាធ្លាក់ខ្លួនទៅកើតជាប្រែតឃ្លានអាហារអីបាក់ពោះក្រហេតប្រោះអត់អាហារស្រេកឃ្លានខ្លាំងណាស់គួអនិច្ចាឯណាណៃមករោតាដូនកូនប្រពន្ធនៅតាមវត្តវាយមបាលដោះលែងឲ្យរួចខ្លួនអីចឹងទៅគឺថាអត់ត្រូវអត់ត្រូវបងប៉ុន្តែញាតិញោមចាំអាត្មាបានបញ្ជាក់ពីរាត្រីនឹងថារឿងកុហកនឹងតែ100ដងវាទៅជាការពិតណារឿងកុហក100ដងទៅជាការពិតទៅជាការពិតណាប៉ុន្តែបើញាតិញោមមានគេជួយបំភ្លឺមកវិញព្យាយាមយកមកត្រិះរិះពិចារណាអាចនឹងរោគផ្លៅឃើញវិញដូចជារឿងយមបាលដោះលែងឲ្យរួចខ្លួនអាត្មាសាបញ្ជាក់ថាប្រេតនឹងយមបាលវាអត់មានទំនាក់ទំនងនឹងគ្នាអត់មានទំនាក់ទំនងនឹងគ្នាតើហេតុអីតើហេតុអីបានទៅត្រូវការដោះលែងពីយមបាលអញ្ចឹងខុសមួយខុសមួយប្រេតនៅជាមួយនឹងមនុស្សបើទោះជាមានអ្នកណាឃុំឃាំងប្រេតឧទាហរណ៍ក៏គួរតែមេប្រេតដែរមែនទេបើអ្នកណាឃុំឃាំងប្រេតក៏គួរជាប៉ូលីសរបស់ប្រេតមិនមែនពួកយមបាលរបស់ឋាននរកនោះណាអញ្ចឹងខុសមួយខុសដាច់ម៉ាត់ហ្មងឆ្ងាយដាច់អាឡ័យឧទាហរណ៍ដូចញោមនៅផ្ទះញោមអញ្ចឹងញោមចង់ទៅដើរលេងនៅផ្ទះអ្នកដតីញោមចង់ទៅចូលរួមវិធីបុណ្យវិធីកម្មណាមួយនៅភូមិផ្សេងនៅភូមិផ្សេងឬឃុំផ្សេងតែញោមត្រូវសុំការអនុញ្ញាតពីណាញោមទៅសុំការអនុញ្ញាតពីប៉ែននេះអត់បាច់ទេអត់មានញោមអត់មានដែលតំណាក់តំណងជាមួយប៉ែនផងស្រាប់តែពេលញោមថាអូចង់ទៅចូលរួមវិធីបុណ្យអូថាអត់ចេះចោះចង់ទៅកោះកុងជាមួយកម្មវិធីពោជ័យជីវិតទៅរៀបសភៅដាក់រៀបបណ្ដាឡៃរៀបសភៅនៅសាលានោះឆ្លៀតលំហែកាយតាមមាត់សមុទ្រផងមើលប្រៃព្រឹកសាហែលទឹកលេងទៅទៀតប៉ុន្តែអត់បានសុំការអនុញ្ញាតពីថៃឧទាហរណ៍អញ្ចឹងពេលនោះគេនឹងស្ដាប់គេនឹងពិចារណាថាអីយាយនឹងឈួតទេដឹងខ្លួនឯងជាខ្មែរហើយរស់នៅជាមួយបងប្អូនជាមួយកូនចៅជាមួយស្វាមីជាមួយភរិយាជាមួយសាច់ញាតិហើយចុះបាច់ទៅសុំការអនុញ្ញាតពីថៃស្រាប់តែញោមមួយនោះនៅផ្សេងទៀតគាត់សុបាយគាត់ដល់រួមគាត់ថាអូចុយយោថៃអនុញ្ញាតឲ្យខ្ញុំទៅលេងកោះកុងជាមួយខឹមមុនលឿមហើយគេថាយាយនោះក៏ឈួតដែរគាត់ជាខ្មែរបើគាត់ចង់ទៅណានៅស្រុកខ្មែរទៅចាំបាច់ទៅសុំការអនុញ្ញាតពីថៃហើយចាំបាច់ទៅសុំការអនុញ្ញាតពីវៀតណាមចាំបាច់សុំការអនុញ្ញាតពីឡាវបើយើងមិនមែននៅក្រមការគ្រប់គ្រងរបស់ពួកនោះផងមែនទេយើងគឺជាអធិបតេយ្យរបស់ខ្លួនយើង sovereignty ទឹកដីរបស់យើងនៅក្រមការគ្រប់គ្រងរបស់យើង
អត់មានគ្រប់គ្រងរបស់អ្នកណាចាំបាច់សុំការអនុញ្ញាតពីគេបើយើងដើរលេងក្នុងទឹកដីយើងតែក្នុងបទកំណាបសមោតរបស់គាត់នឹងឯងគាត់និយាយថាគាត់សូត្រថាយំបបាដោះលេងឲ្យរួចខ្លួនទៅរកតាដូនកូនប្រពន្ធមិនត្រូវចម្លើយថាមិនត្រូវប៉ុន្តែដោយសារសមោតលើប្រមាណឆ្នាំហើយវាអត់មានអ្នកចាញ់មកបកស្រាយថាថាអញ្ចឹងព្រោះស្ដាប់សឹងតែគ្រប់តែគ្នា100អង្គហើយអាចថាមាន1អង្គឬ2អង្គតិចពេកដែលចាញ់មកបកស្រាយប្រាប់រឿងហ្នឹងដល់មានយំបបាលឯណាទៅគ្រប់គ្រងប្រែតញោមអញ្ចឹងបើមានកពីថាអញ្ចឹងកពីនោះក៏ខុសដែរប៉ុន្តែវិញចេះកពីនឹងអាចគេសេតាមអតតភិបបកបិឆោតញាតញោមរងាយបិច្សខាសមោតប្រមាណឆ្នាំមុនចង់10ឆ្នាំហើយនេះអាចថា10ឆ្នាំដែររហូតមកដល់ឥឡូវហ្នឹងគេនឹងលើកអំណះអំណាងថាបើយោងទៅតាមបិច្សខាគាត់បានបញ្ជាក់ថាយមបាលនឹងឯងបានដោះលែងប្រេតមកឃើញណាវាទៅជាអក្សរហើយអត់មានពីមុនពីណាពីណៃនិយាយមកទេតែឲ្យទៅយូនតិចនឹងឯងវាខ្លាយទៅជាអក្សរអឺដែលខ្ញុំកណ្ដាលសមាភិបបញ្ជាក់ថាកុហកគេ100ដងវាទៅជាការពិតនិយាយខុសសមោតខុស100ដងវាទៅជាការពិតគេថាបើសិនណាអត់មានយមបាលដោះលែងមកចុះហេតុអីបានបិច្សខាថាអញ្ចឹងគេសួរយើងថាហេតុអីបានបិច្សខាថាអញ្ចឹងទៅទៀតព្រោះបិច្សខាគាត់ទៅដឹងអីរឿងហ្នឹងបិច្សខាប្រភពនៃកំណាបនឹងឯងគាត់ទៅបាំងស្គូលនៅចិត្តដៃអីណាបិច្សខាពីដបងដៃនោះអង្គគាត់មិនទាន់ពីការភ្នែកក៏គាត់នៅរស់ហ្នឹងគាត់ទៅបាំងស្គូលនៅចិត្តដៃនៅតាមម៉ងទៅឃើញអាក្រដាស់ដែលកូនចៅសរសេររៀបរាប់ស្អីស្អីនៅនោះច្រើនគាត់ចេះប្រមូលក្រដាស់បន្តិចមកចេះប្រមូលអានអ្នកភ័យជាអ្នកចូលចិត្តអានដែរអានទៅឃើញអាពាក្យបិច្ចទាំងអស់របស់កូនចៅសរសេរហ្នឹងណាគាត់ក៏បង្កើតទៅជាកំណាបមួយនោះទៅហើយកូនចៅសរសេរក៏អញ្ចឹងអាអ្នកសមោតដតីក៏អញ្ចឹងអាអ្នកដតីសរសេរអាអ្នកអញ្ចឹងហោអធិស្ឋានក៏អញ្ចឹងដែរខ្មោចងាប់ទៅបាត់អញ្ចឹងមើលអ្នកសមោតនៅតាមក្រោយខ្មោចយំស្ដាយក្រោយខ្លួនយើងអើយអីចេះខ្មោចឯណាទៅយំស្ដាយក្រោយអាអ្នកសរសេរថាហ្នឹងអាអ្នកសរសេរនោះដែរតើបានទៅដឹងខ្មោចយំមិនយំហ្មងចេះថាមកថាកត់សរសេរធ្វើម៉េចឲ្យតែបន្លាចកូនចៅគេបានធ្លាក់លុយធ្លាក់កាក់តែប៉ុណ្ណឹងថាអញ្ចឹងខ្លួនខ្មោចរៀបរាប់អញ្ចេះរៀបរាប់អញ្ចោះចេះតែថាខ្មោចឯណាទៅបានរៀបរាប់ទេតែអ្នកមនុស្សហ្នឹងវាថាហ្នឹងអ្នកដែលថាហ្នឹងឃើញគេខំធ្វើសំលេងសមោតអន្តដន្តដើដល់កូនចៅនោះកាន់តែលួងស្នេហ៍នៅនឹងសមោតនឹងទៅទៀតដូច្នេះរឿងនេះនឹងវាคลายទៅជាការពិត10 20 30 100 200 500 1000ឆ្នាំក្រោយបើសិនណាអត់មានអ្នកជួយតបស្កាត់អ្នកអត់ជួយបកស្រាយទេខ្ញុំកណ្ដាលសមាភិបសោភាស័យធ្វើវងខ្យល់បន្តិចញាតិញោមដែលយើងថាអញ្ចឹងសូមធ្វើវងខ្យល់បន្តិចញាតិញោមមើលរឿងដែលលើកម្សិលមិញបន្តិចសូមអភិស្រ័យគេនិយាយរឿងបង្កើតកោះប្រទេសសម្ព័ន្ធណាមកដល់ពេលហ្នឹងនៅតែមានអ្នកជជែកនៅតែមានអ្នកសួរដាញ់ដល់នៅមានអ្នកសួរដាញ់ដល់ម្នាក់ហ្នឹងគ្រាន់តែប្រកាសថាទៅមានអ្នកចង់តោលងវូមានម្នាក់ថាមិនអាចទេឃើញណាមានម្នាក់ថាមិនអាចទេអញ្ចឹងពីក្រុមហ្នឹងអត់ទាន់ស្រមួលគ្នាបានទេព្រោះអ្នកដែលត្រៀមទៅគាត់អ្នកខ្លះវិច្ចបំវិច្ចទុះឲ្យទៅទៀតវិច្ចបំវិច្ចទុះឲ្យទៅទៀតតែដល់ពេលមានអ្នកដតីហ្នឹងមកបកស្រាយអត់ហើយយើងយល់ខ្លះផ្នែកច្បាប់អេមិនយល់ច្រើនទេបើបង្កើតនៅស្រុកយើងផ្នែកច្បាប់มันអាចបានទេគឺស្ថិតនៅក្នុងអបកម្មបំបែករដ្ឋបំបែកអីហ្នឹងទៅអបកម្មគឺក្បត់គឺអាចបង្ក្រាបបានគ្រប់ពេលវេលា
ក្បត់ដល់អញ្ចឹងអ្នកដែលដឹងផ្នែកច្បាប់អាត្មាសូមបញ្ជាក់កន្លែងនឹងបន្តិចដែលថាអឺនៅទាំងពីរក្រុមនឹងព្រោះអ្នកខ្លះគាត់ចង់ឈ្នះពេលយើងបានបញ្ជាក់ថាมันអាចទៅបង្កើតប្រទេសដតីមួយទៀតបានទេយើងក៏ធ្លាប់ប្រាប់ថាបានដល់ក្នុងករណីចេះប៉ុន្តែបើនៅមានពីរក្រុមនឹងកំពុងតែរងចាំមើលសមត្ថភាពរបស់ពូហ្នឹងអង្ការដែលអាចយកបានព្រោះគាត់ជឿជាក់ 100% ថាអាចបានណាអាចបានគាត់ជឿជាក់ 100% តែម្នាក់ឲ្យមួយក្រុមទៀតគាត់នៅស្ទាក់ស្ទើរថាมันអាចទេតែខ្ញុំកណ្ដាលសមត្ថភាពចំពោះកម្មវិធីយើងបានបញ្ជាក់ហើយណាបានក្នុងករណីណាមិនបានក្នុងករណីណាក្នុងទឹកដៃយើងបរិវេណដៃយើងដាច់ខាតមិនអាចទេទី1ដាច់ខាតមិនអាចទេគាត់ដឹងច្បាស់រឿងហ្នឹងហើយគាត់ដឹងថាអាចអញ្ចឹងបានមានគេសួរបញ្ជាក់ហើយបញ្ជាក់ទៀតហើយគាត់ក៏បាននិយាយ 3-4 ដងថាយើងនឹងទៅរកនៅខាងក្រៅដោយមានគេសួរបញ្ជាក់ថាខាងក្នុងហ្នឹងធ្វើអញ្ចឹងមិនគេថាអបកមណាដល់ពេលអញ្ចឹងសម្រាប់អ្នកដែលមិនសូវជំនាញខាងគិតអ្នកជ្រុលខ្លាំងយកវាថាគេនាំគ្នាកាត់តហើយកាត់ Facebook ដាក់ប្រទេសសម្ព័ន្ធយកហើយគេយកទៅតាំងក្នុង profile Facebook អ្នកលេង Facebook សឹងថាក្រុមគេណាណា 80% តាំងហ្មងអាត្មាចេះអាសឹងគិតថាអើយពួកនេះគុកឡើយហើយសឹងអញ្ចឹងណាអាត្មាស្រេចទុប្រមាណដែលស្គាល់ friend ស្រេចរូបនឹងទុប្រមាណប្រហែលជាជាង10នាក់នោះនោះថាអើយពួកនេះគុកឡើយកន្លងមកមិនបានមួយរាត្រីទៅបានចាញ់មកវិញគេដកចាញ់ប៉ុន្តែពេលដែលនិយាយពាក្យហ្នឹងមានអ្នកដែលចង់ទៅអបកូនអបចៅថាបើទោះជាប្តីមិនទៅអបកូនមកខ្ញុំនឹងវិច្ចបំវិច្ចទៅតាមលោកពូបានយើងនិយាយថាពួកគាត់អត់គិតកន្លែងហ្នឹងអត់មកសូមអធិស្ឋានថាធ្វើវងខ្ចក់ហ្នឹងចង់បញ្ជាក់ថាឡើយនៅ2អ្នកហ្នឹងម្នាក់នៅតែប្រកាន់យកថានឹងជាការពិតម្នាក់ទៀតថាមិនអាចទេព្រោះម្នាក់ហ្នឹងគាត់ជឿលើការអួតរបស់ពូបានគាត់មកក្រុមហ្នឹងគាត់ជឿព្រោះពូហ្នឹងគាត់ថាគាត់ជាកងកមាសខ្មែរយើងមិនចេះក្រងហើយគាត់នឹងទៅបង្កើតពួកអឺរ៉ុបពួកប្រទេសពួកពិភពលោកហ្នឹងចង់ទៅទាញយកគាត់ចង់ចាប់យកគាត់ទៅតាណាក៏គេស្វាគមន៍អញ្ចឹងពួកអ្នកស្ដាប់ហ្នឹងគាត់ជឿលើសមត្ថភាពហ្នឹងសមត្ថភាពរបស់គាត់ដែលគាត់ខ្លាំងណាស់ប៉ុន្តែអ្នកដែលស្គាល់មួយចំនួនទៀតអ្នកដែលតាមដានមួយចំនួនទៀតគាត់អត់ជឿទេហេតែគាត់នៅស្ទាក់ស្ទើរដែរគាត់នៅស្ទាក់ស្ទើរដែរមិនមែនថាមិនជឿទេគាត់នៅស្ទាក់ស្ទើរដែរដល់អញ្ចឹងរាល់ថ្ងៃអត្មាមានក្រុមជជែកគ្នាប្រមាណនោះថាតែរឿងអស់ហ្នឹងញាតិញោមអត់ទៅចេះតាមដានបន្តិចអត្មាបញ្ជាក់ណាប៉ុន្តែវាពិបាកណាស់តែពួកនោះមិនចេះតាមដានចេះគិតអញ្ចឹងបានគេមានអ្នកខ្លះថាកបាល់ដេកគោលឧទាហរណ៍គាត់និយាយថាយើងត្រូវតែពយល់ប្រជាពលរដ្ឋយើងឲ្យយល់ប៉ុន្តែដល់ពេលមកចុងក្រោយគាត់លេងដេកធ្ងន់ខឹងដល់ពេលចាប់ដើមខឹងអាតាហ៊ានស្ដាប់សំឡេងអីអញវាចង្អុលមុខទៀតអញទៅវាយដល់ទៀតចុំឯងនេះរងងាយអត់សោះហ៊ានទេឲ្យតែឃើញរឿងមានរូបគាត់អីអាឆាប់អូសរំលងហួសឬបើមាន face មាន friend នៅណារៀងដាក់រូបគាត់អញ្ចឹងឲ្យអាច្បាស់អា unfriend ចោលហើយខ្លាចច្រឡំខ្លាចជ្រុលទៅស្ដាប់សំឡេងគាត់ដឹងគាត់មកចង្អុលមុខដល់គាត់ណាអាមិនដឹងធ្វើម៉េចទេញោមបើគេមកចង្អុលមុខដឹងធ្វើម៉េចបើយើងអូស Facebook ទៅចំសំឡេងគាត់មែនយើងតែបាក់សេតម៉េចបើយើងកន្លងមកយើងធ្លាប់ស្ដាប់តែឥឡូវយើងឈប់យើងចប់ហើយប៉ុន្តែបារម្ភដែរបារម្ភខ្លាចតែច្រឡំចុចទៅវាចំញាតញោមហើយសំបីទៅសំលេងខ្លួនឯងកំណាញ់មិនអោយប្រជាពលរដ្ឋខ្លួនឯងឥឡូវគិតទៅមិនអោយប្រជាពលរដ្ឋខ្លួនឯងស្ដាប់ណាស្ដាប់មិនដឹងអញចង្អុលមុខទៀតណ៎មើលតួនណាបើអ្នកស្ដាប់ចេះគិតឲ្យតន់តិចនឹងដឹងរឿងហ្នឹងហើយអញឈប់និយាយភាសាខ្មែរនិយាយភាសាបរទេសនោះហើយចង់ស្ដាប់ឲ្យចៅ
ហើយបកប្រែស្ដាប់ទៅនោះចាប់ដើមដល់ពេលអញ្ចឹងអាពាក្យទាំងអស់នឹងឯងជាពាក្យពេចន៍សង្កត់ធ្ងន់ទៅដល់អ្នកដែលរំពឹងចាំទៅបង្កើតប្រទេសនោះឯងដែលគាត់ជឿជាក់រឿងហ្នឹងដែរគាត់ជឿជាក់មិនសល់មាញ់ទេខ្ញុំឲ្យមានគេសួរទៀតហ្នឹងគេសួររឿងពូឈប់និយាយជាភាសាខ្មែរខ្ញុំមានការព្រួយបារម្ភអីចឹងទៅរឿងពូទៅបង្កើតទេផ្សេងអីគាត់ថាអត់ទេក្មួយពូអត់ទៅអាទេពូនៅតែជួយខ្មែរអញ្ចឹងចុះអត់តាំងចិត្តតតងក៏នៅឃើញណាអញ្ចឹងអាពីរក្រុមពីរក្រុមនៅឯងចាប់ដើមអង្គអង្គើគ្នាអង្គអង្គើគ្នាប៉ុន្តែបើសិនណាអត់មានទាន់មានអង្គអង្គើមួយក្រុមនឹងកំពុងតែយល់ថារឿងនឹងវាប៉ិតមួយក្រុមទៀតកំពុងថាគិតនឹងត្រូវរឿងត្រូវសរសើររើសាឡើងវិញខុសទេដឹងព្រោះសម័យខ្លួនតែនិយាយអត់ទាន់បានសារភាពអត់ទាន់បានត្រឡប់ក្រោយមួយម៉ាត់ណាទេគឺអត់ចេះខុសជារៀងរហូតដូច្នេះហើយបើអត់មានអ្នកដែលបញ្ជាក់រឿងនឹងណារឿងនឹងវាទៅជាការប៉ិត10 20 100ឆ្នាំក្រោយទៅបីគាត់ស្រាប់ទៅបាត់គាត់រស់មិនបាន100ឆ្នាំស្រាប់ទៅបាត់ក៏ដោយប៉ុន្តែកូនចៅអ្នកដែលជឿនេះរំពឹងថានឹងទៅបានទៅដល់ប្រទេសនឹងប្រទេសថ្មីនឹងប្រទេសសម្ព័ន្ធនឹងឃើញណាវារឿងនឹងវាអាចទៅអញ្ចឹងដែរកុហកគេ100ដងវាទៅជាការប៉ិតប៉ុន្តែបើអ្នកទាំងអស់គ្នាចេះគិតយកមកពិចារណាវិញហើយរួចខ្លួនឥឡូវបិទវងខ្ចក់វិញបិទវងខ្ចក់វិញតាកតងមករឿងសំណួរដែលតាកតងនឹងប្រែតដែលមាញ់នឹងខ្ញុំកណ្ដាលអាភិបជាហើយថាវាឡើង100ដងវាទៅជាការប៉ិតឧទាហរណ៍សមោតអញ្ចឹងហើយអារឿងគេថាប្រែតត្រូវថ្ងៃមិនបានដោយក្នុងសំណួររបស់វនីមាញ់ហ្នឹងណាខ្ញុំកណ្ដាលអាភិបក៏ធ្លាប់ឮដែរមិនធ្លាប់ឮទេបន្លឺមានបន្លឺពេលថ្ងៃពេលណាប្រែតនោះក៏រលាយយើងក៏សួរដាញ់ដល់ចុះបើប្រែតរលាយអស់ត្រូវថ្ងៃមិនបានចុះពេលថ្ងៃប្រែតទៅនៅណាហើយអ្នកខ្លះហ្នឹងក៏គាត់ធ្លាប់បានឆ្លើយប្រាប់ថានៅរត់ចូលព្រៃនៅក្រមដើមឈើអីចឹងទៅណាឥឡូវព្រៃហ្នឹងក៏ចង់អស់ដែរដើមឈើហ្នឹងក៏ចង់អស់ដែរបើសិនណាអស់ព្រៃអស់ដើមឈើតែម្ដងឲ្យលាយពូជប្រែតបាត់ហើយចុះវាអត់មានទេនៅក្នុងក្រុងនៅក្នុងខេត្តអង្កាលពីមុនមែនអង្កាលពីក្រោយមុនសម័យប៉ុលពតសម័យសង្គ្រាមស៊ីវិលណាសង្គ្រាមបល្ល័ង្កពូជសាសគេហៅរបបបល្ល័ង្កពូជសាសហ្នឹងបនបល្ល័ង្កពូជសាសឬក៏សង្គ្រាមប៉ុលពតហ្នឹងចុះក្រោយសង្គ្រាមប៉ុលពតហើយសំបីនៅក្នុងទីក្រុងហើយនឹងខេត្តទីប្រជុំជនទីរួមខេត្តហ្នឹងក៏នៅដើមឈើនៅព្រៃឈើខ្លះដែរខ្ញុំកណ្ដាលសមភាពដឹងនៅតែឡៅហ្នឹងវាអស់អន្តីក្រុងហ្នឹងក៏អស់អន្តីរួមខេត្តហ្នឹងអស់ទៅដល់ព្រៃដល់សែនឆ្ងាយព្រៃធំធំទៀតចង់អស់ទៅទៀតខ្ញុំកណ្ដាលអាភិបតាំងបន្ទូចមកស្គាល់ជាងគេព្រៃដែលថាធំជាងគេព្រៃស្អាតនឹងមកព្រៃស្អាតនៅលងវែងទៅទេសនាឆ្នាំមុន2019ដើមឆ្នាំ2019ហ្នឹងទៅទេសនានៅលងវែងជីកកាត់ព្រៃស្អាតហ្នឹងកាល2008 2007 2000អីក៏នោះប្រឡងទៅប្រឡងនៅបាត់ដបងជីកទៅផ្លៅនោះជីកលោកឪក៏លោកនៅហ្នឹងលោកទៅយោពីប្រឡងវិបត្តិដបងមកយកលោកយោឡានលោកទៅយោមេគុនខេតសិមរៀបហ្នឹងអញ្ចឹងលោកឌុបដួលលេងហើយលោកចានិយាយដាក់យឺឌឺយើងផងមែនផងណាអើយលឿបឯងណាបើប៉ណ្ណឹងធ្លាក់ទៀតមិនដឹងម៉េចទេបើកណ្ដាយោឡានមកយោដល់ខេតហើយជូនទៅប្រហែលខេតទៀតលោកថាអីរឿងធ្លាក់ជាប់វាមិនមែនរឿងយោឡានមកយោណាដល់អញ្ចឹងទៅចង់បញ្ជាក់ពេលដែលមកវាយប់ហើយជីកតែកាត់ព្រៃនោះមានសัตว์មានអីរត់ឆ្លងសัตว์ព្រៃនោះមានទងឆ្លុះមាននឹងអីហ្នឹងយប់ហ៎ប៉ុន្តែទៅអង្កលឆ្នាំពីដើមឆ្នាំ2019ហ្នឹងឯង
មានប្រៃទេញោមគឺសឹងតែស្អាតបងឃើញតែដើមសសេចមានដើមត្រសេកនឹងច្រើនដើមសសេកមេឃក្លៀងក្លៃព្រីងព្រោះពួយប្រៃពពែលខែដើមស្លាវស្ដៅស្មាច់ស្មែពពែលជ្រៃជ្រេក្រៃក្រវ៉ាន់អីនឹងសឹងបាត់អស់ហើយនៅសល់តែសសេកខាងដើមនឹងឯងអេអានឹងកំណាប់ទុំអីណាណៃរៀបរាប់ឲ្យទៀវឲ្យប៉ិចឲ្យប៉ិចស្ដាប់ពេលដែលគេសឹកទៅណាគេដល់កាត់ព្រឹកប្រៃអូនហើយមើលនោះរុះរយផ្កាមើលសัตว์បាក់សាហើហើយទុំឈើដុះចម្រុះលើប្រៃភ្នំណាច្រើនពេកក្រៃបានដើមសសេកនោះឯងមេឃក្លៀងក្លៃព្រីងព្រោះពួចប្រៃពពែលខែដើមស្លាវស្ដៅស្មាច់ស្មែស្លាវនៅសិរីសម្បូរដើមស្លាវក៏អត់អស់នៅតំបន់កូដើមស្មាច់ក៏ចិត្តដាច់ពូចដែរដើមស្មាច់ក្រៃដើមក្រៃនឹងក៏អស់ដែរមើលទៅក្រៃនឹងឯងជាដើមឈើមួយប្រភេទតំណមសัตว์ពស់សัตว์ត្កួតអីនឹងព្រោះអត់សัตว์នឹងដែលឡងទេដើមនឹងអត់ដែលឡងសោះហើយដើមក្រៃនឹងឯងយកមកដុតផ្លើដាំភ្លើងអត់សូវល្អទេព្រាយពេលដុតមកទុព្រាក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 ហៅព្រាយស្រុកខ្ញុំកាលណាស់ថាភាពហៅវាព្រាយព្រាកព្រាកនឹងឯងនឹងស្រុកគេហៅម៉េចធ្វើខ្ជូងក៏ដុតមិនស្រួលដើមក្រៃនឹងហើយសัตว์ពស់សัตว์ត្កួតអញ្ចឹងឯងមិនឡើងទេដើមនឹងដើមក្រៃក្រៃក្រវ៉ាន់ដើមក្រវ៉ាន់សិមរៀបនៅញាតិញោមពេលទៅលួចសួរមើលផងទៅដើមសណ្ដានអីសណ្ដានគឺចង់អស់ក្រៃក្រវ៉ាន់សណ្ដានកដាំងងានៅណាមានទាំងចំបៃចំប៉ាកំចាត់យុត្តាកំសានតៃអូខេយើងដល់ពេលវាអស់ប្រៃអញ្ចឹងទៅទៀតអស់ប្រៃអស់ឈើអញ្ចឹងទៅទៀតអញ្ចឹងប្រែតដាច់ពូជវាលាយបាត់ក្នុងពេលត្រូវថ្ងៃរឿងនេះគឺជារឿងសមើសម័យទៅតាមខ្សែភាពយន្តទេប្រខ្សែភាពយន្តនឹងឯងក្នុងរឿងខ្មោចភ័យច្រើនហ្នឹងឲ្យតែលឺថ្ងៃពេលណារលាយខ្សលបាត់សូន្យទៅមិនដឹងទៅណាលាយខ្សលបាត់សូន្យទៅប៉ុន្តែនៅក្នុងគម្ពីរដីកាពុទ្ធសាសនាអត់មាននិយាយចឹងផងអបតាមតែមើលរឿងប្រែរឿងអីឧទាហរណ៍ដូចជាព្រះមុខកលៀននិមន្តតាមពីក្រោយព្រះសម្មាសម្ពុទ្ធចុះពីភ្នំកិច្ចកោតនឹងទៅឃើញអាចកៈប្រែឃើញសុគរៈប្រែឃើញស្អីស្អីពពួកប្រែឡើងមកណូនៅតាមចង្កេះភ្នំមុនពេលភ្លឺនឹងហើយហើយខ្លះនៅលើពពកនោះទៅទៀតក៏មាននៅលើអាកាសនោះហើយក៏បុកលៀនមើលហើយព្រះអង្គទ្រង់ញញឹមទ្រង់ញញឹមមកដល់បានព្រះអង្គសម្ដែងមើលមើលអត់មានឃើញនៅលាយទៅណាទេនៅតែនឹងប៉ុន្តែសូមបញ្ជាក់រឿងប្រែតបន្តិចមុំតែឈប់អាឡោះអាឡៃទៅអីស្រុកយើងប្រែតទាំង4ប្រែតទាំង12ពួកសិតតែឈ្មោះប្រែតឥណ្ឌាទាំងអស់គ្មានឈ្មោះប្រែតខ្មែរអីមួយនិយាយពេលថាលំបាកក្នុងការអានឈ្មោះអត្មានឹងរៀនបាលីផងសំស្ក្រឹតផងកន្លងមកអានតែឈ្មោះប្រែតអានត្រូវអស់ផងអើបើចាំជាងគេច្បាស់ជាងគេគឺប្រែតមួយដែលអាចទទួលបានផលបុណ្យពីសាច់ញាតិខ្លះហ្នឹងបរតតោបរតិតោទៀតអានតៈកន្លងមកហ្នឹងអ្នកអានតៈហ្នឹងខឲ្យបរតិតោបរតិតោវជាវកៈប្រែតចេះបរតតោជាវកៈប្រែតបានមួយនោះគ្រាន់បើបន្តិចអានទៅហើយប្រែតគេឈ្មោះសិវណ្ដសាឈ្មោះសិស្សស្អីស្អីស្អីហ្នឹងទៅអាហាគេហ្នឹងមិនបាច់លេងចូលជាមួយយើងទេគឺប្រែតនៅតែឥណ្ឌានោះមានប្រែតស្អីមកជាមួយយើងហើយប្រែតយើងទៅនៅឯណាហើយត្រូវថ្ងៃចូលវត្តមិនបានមែនទេប្រែតនឹងឯងនៅក្នុងតេរកដេលសោតហ្នឹងគឺព្រះអង្គសម្ដែងហើយពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនរមែងឈូនៅជិតទ្វារជញ្ជាំងផ្ទះទាំងឡាយខ្លះនេះផ្លោបបែកជា4និងផ្លោបបែកជា3ទាំងឡាយខ្លះជិតទ្វារក្រុងនិងទ្វារផ្ទះទាំងឡាយខ្លះ
ពហុទេអនាបានណាមហេនោះអញ្ចេះអត់មានអីលើសពីនឹងទេគ្រាន់តែយើងនោះវាវល់តែដតអារម្មណ៍តែរឿងប្រែតរឿងអីពេកនោះចង់បានសុខចិត្តយករបស់មានតម្លៃរបស់ចោលឯងនេះប្រមូលសភៅយកទៅដាក់ប្រមូលលុយទិញសភៅយកដាក់ឲ្យក្មេងអានគ្មានណាចង់ចូលទេបើទិញរបស់បោះចោលបញ្ចិតណាមិនគាត់មិនបញ្ចិតម៉េចទៅប៉ុន្តែតិនណៃដែលគាត់ទទួលបានអញ្ចឹងហើយចុះបើលោក100អង្គហើយក្នុងចំណោមលោក100អង្គ80 90អង្គនិយាយតែរឿងនឹងដូចគ្នាអស់ទៅហើយនិយាយរឿងអញ្ចឹងអញ្ចឹងដែរនោះហើយដល់ពេលលោករៀនស្មូតតាមបេតិកភណ្ឌក៏ស្មូតអញ្ចឹងដែរហើយដល់ពេលលោកទៅទេសនាក៏អញ្ចឹងដែរឲ្យញោមបោះបាយបែនទៅឲ្យញោមទិញរបស់បោះចោលទៅតែអញ្ចឹងនោះដល់ពេលតែអញ្ចឹងរហូតទៅញោមអើយចុះពេលណាទៅជួយបានលោកអង្គណាអើយទៅជួយញោមបានជួយគ្នាផលខ្លះតបបានតលោក3 4អង្គអាត្មាថាអញ្ចេះចុះ10អង្គ10អង្គនិយាយរៀងទៀងទៀងខ្លាំងខ្លាំងជាងខំមិនលឿមណាទាំងព្រះអង្គឡុងសៃហាអីនោះឡើងមើលអត់ថ្ងៃហ្នឹងអីព្រះអង្គអេបានព្រះអង្គគ្រូសានសេចជាលោកលើកឡើងច្រើនញាតញោមឥឡូវលើចង់ស្ដាប់លោកទៅទៀតផងមើលទៅលោកនិយាយត្រូវលើចង់ស្ដាប់ហ្មងតែលោកនិយាយខុសវិញនិយាយពីថាអូប្រឹងឡើងស្ដាប់ណាទៅមើលឡុងយ៉ាន់ថាវិញដឹងនិយាយពីស្អីមកថាអញ្ចឹងទៅប៉ុន្តែស្ដាប់ច្រើននោះច្រើនតែព្រះអង្គសានសេចជាយូរទៅលើចង់ស្ដាប់ទៅលោកនិយាយត្រូវញាតញោមនឹងឯងមិនសូវទទួលយកអ្វីដែលត្រឹមត្រូវនឹងទៅទៀតនេះតកតងតនឹងសំណួរដែលតកតងថាប្រែតចូលវត្តបានទៅពេលយកពេលថ្ងៃបានអត់មានអញ្ចឹងទេអាត្មាបញ្ជាក់ហើយថាបដិសេធដាច់ម៉ាត់បដិសេធដាច់ម៉ាត់តែម្ដងដាច់ម៉ាត់តែម្ដងមានរឿងជាច្រើនមកអាចឧទាហរណ៍បានទៅទៀតនៅក្នុងគម្ពីរដេការឿងដែលនិយាយពីប្រែតនោះហើយប្រែតខ្លះនៅមើលបើនិយាយពីនៅក្នុងពិណពសុមេតារឿងប្រែតនោះប្រែតដរោតដើមបាយតដើមអូតដើមអាហារប្រែតជារបស់សៅម៉ងកដាលថ្ងៃលោកដើបែនបាតលោកបានតែមូលឡាំងនោះដុំឫសឈើឫសគល់ឈើឫសឈើមួយហ្នឹងលោកទៅមុខមិនរួចផងលោកមានអារម្មណ៍ថាវាទៅពួកនឹងពេកអញឯងអញ្ញាយដូចចរាចរស្រុកបំពេញអត់ហ៊ានឆ្លងថ្នល់លោកអត់ហ៊ានឆ្លងអត់ហ៊ានដើរអើគ្រត់ដងញ៉ែញ៉ែពេញខ្លួនអត់មើលអត់ទាន់ឃើញអីទេដល់ពេលមើលឃើញក៏ពិបាកបន្តិចទៅណាដល់មើលឃើញទៅវារឿងអត់ហ៊ានដើរខ្លាចប៉ះគេអញ្ចឹងក៏ដល់ថ្ងៃតើលោកបានបាត់ពេលព្រឹកដងអត់មានរលាយដោយសារត្រូវថ្ងៃអត់មានចូលវត្តបានអីទេអាត្មាបកសេតដាច់ម៉ាត់ថាជាការកុហកភូតភោហើយជាការកុហកជាការភូតភោហើយមិនជាការពិតទេសូមលើកឡើងឆ្លើយសំណួរប៉ុណ្ណឹងញាតិញោមអាត្មានឹងធ្វើការពិភាក្សាជជែកគ្នាបន្តរឿងឈុតនៃរឿងដែលជោមាសដែលជោយតប្រមាណ8ឆាកឈុតអញ្ចឹងយើងអាចនឹងជជែកតាមឈុតខ្លះៗទៅដើម្បីឲ្យញាតិញោមស្ដាប់បានជាប្រយោជន៍ដូចយើងធ្លាប់ជជែករឿងបកោបកែវតែយើងមិនបានជជែកតាមឈុតទេរឿងហ្នឹងយើងបានលើកកលឹះខ្លះៗតែដោយសារបាននិទានរឿងនឹងកន្លងមកនឹងលើកនៅពេលបន្ទាប់តែឆ្លៀតទៅអានខមមិនញាតញោមបន្តិចទៅអ្នកណាខមមិនស្អីខ្លះស្អីខ្លះញោមណារិនរត់នៅសហរដ្ឋអាមេរិកនោះណារិនកណាថ្វាយគុំដេចគុណហើយជម្រាបសួរប្រិយមិត្តទាំងអស់ផងណាសាធុញោមអាត្មាចង់ចម្រើនពរពាក្យនេះមួយពាក្យជម្រាបសួរប្រិយមិត្តអាត្មាសាឃើញគេនិយមប្រើពាក្យហ្នឹង
មិនជាសៅគួសំទេប៉ុន្តែមិនថាឲ្យញោមណារិនទេញោមណារិនគាត់សរសេរអង់គ្លេសទេអាត្មាប្រែចាញ់ជាខ្មែរទេព្រោះញោមណារិនគាត់ចាស់ដែរហើយទេចឹងគាត់និយាយភាសានឹងអត់អីដែរមិនសៅជាខុសឆ្គងម៉ានទេណាពាក្យថាជំរាបសួរប្រិយមិត្តឃើញពួកក្មេងៗនៅតាមបណ្ដាញសង្គមឡាយអីគេចូលចិត្តនិយាយចឹងមានពួកអ្នកនៅវិទ្យុខ្លះគេនិយាយចឹងដែរជំរាបសួរប្រិយមិត្តអត់ត្រូវទេណាជំរាបសួរប្រិយមិត្តនឹងបានសម្ដៅតែមនុស្សស្មើខ្លួនឯងទេអញ្ចឹងអ្នកដែលចាស់ជាងនឹងប្រិយមិត្តអីសួរស្ដីមិត្តភ័ក្ដិហើយមិត្តភ័ក្ដិខ្លួនឯងដែរម៉ែឲ្យខ្លួនឯងនោះអញ្ចឹងកន្លែងនឹងទៅរៀនប្រើពាក្យឲ្យគួរសមទៅជួយគ្នាទៅអឺតួនជាខំមិនលឿមជួយដំទៀងទៀងអែលខ្លះបើមិនចង់ទេនឹងលាយលាត់ទៅអ្នកគ្នាទៅចង់និយាយអាហងទៅវិញទៅមកក៏និយាយទៅណាចម្រើនពរខ្ញុំខ្ញុំណាសូមបាយគុណគុណចាចម្រើនពរខ្ញុំណាដែលថាចាប់វិញបងបោចែករឿងជំនួសតែវាអីនឹងជារឿងរួយថាអរូបៃអញ្ចឹងខ្ញុំណាចង់ស្ទប់អរឿងអរូបៃយ៉ាងដែរបើបើគុណមកឆ្លប់មានប្រតិការលើលើកដាងអំពីថាប្អិនប្រពន្ធច្រើនប្រពន្ធតិចអញ្ចឹងដែរហើយដល់ថ្ងៃមិញខ្ញុំណាស្ដាប់បងតាមវិជាបងលេងឡើងដែរតែចង់ទឹងអីបើមកខាងរອບតោតឬក៏ស្អល់រອບតោតហើយមនុស្សយើងក្នុងមកយុគថ្ងៃនេះស្មើ100ឆ្នាំអីនេះចាំមកប្អិនខាងគេនិយាយខាងសំណាមួយទៅវាពុតចំណត់រອບ100ឆ្នាំនោះបានដល់វិញណែហ្នឹងតែបងម្ចាំក៏បងបន្តលើឡើងរឿងបានមានសំឯងច្រើនយ៉ាងដែរតែខ្ញុំមិនណាគិតថាប្រហែលជាបងសានទៅជានឹងប្រគុណម្ចាស់នៅកំពង់ស្វាយហ្នឹងថាលើកឡើងញ៉ោយាយតាលេងតាមើលនោះបងមិនហាក់ជាដឹងហើយអឺព្រោះបើខ្ញុំណាយល់នឹងវាប្រហែលគុណថាជីវិតសោយគុណណាអឺជាទេវតាជាបានប្រហែលគឺជីវិតសោយអញ្ចឹងខ្ញុំឯងមកខាង5កោតឈឿន5កោត5 5កោតនិយាយប្រហែលគុណជីវិតសោយគឺថាបើនឹកនៅពីតាមមកពេលគេមកប្រឹកមកអត់ដល់តលីងហើយនឹងឯងនោះមិនដូចយើងឯងដល់ជនបោះខាងឲ្យយើងតាជាថានិយាយពីប្រហែលតែដល់ពេលទៀតមកយើងវិញអញ្ចឹងដល់ពេលជីវិតយើងទៅមុខអញ្ចឹងបើថាតែ100នោះដល់100ថ្ងៃមកដល់វិញអីជីវិតសោយមិនអញ្ចឹងណាក៏នឹកឃើញមកប្រឹកបបតលីងដល់មានឯងឡងមានវិញឡងយើងមានឡងសំឡាមួយជាអត់ហ្នឹងអញ្ចឹងហើយចំពោះបើយើងនិយាយទៅឧត្តមទៅទីណាក៏អញ្ចឹងព្រោះអស់ឡងជិះជីវិតសោយបើទេវតាណាចង់ទេវតាណានឹកឃើញទៅវាសោយវាឆ្អែតចោលអារម្មណ៍ហ្នឹងឯងអារម្មណ៍កាមហ្នឹងហ្នឹងហើយបើទេវតាក៏អញ្ចឹងបើនឹកឃើញទេវបុត្រណានឹកទៅវាអារម្មណ៍កាមវាឆ្អែតហ្នឹងវិញវាអញ្ចឹងជីវិតសោយគេអញ្ចឹងមិនមានជីវិតលូតលាស់ទៅណាដល់តាមហត់ទៅទាំងឯណាយាយអញ្ចឹងនេះចូលឡាក៏ចូលហើយវាទៅវិញអឺគឺនៅវានរបស់ខ្ញុំណាជីវិតតៃមកតៃមួយនៅលោកបងលោកវាចង់ស្អីហកតោះជាមកឈ្នះអញ្ចឹងខ្ញុំណាដូចតែខ្ញុំទៅបកស្រាយអញ្ចឹងទេបើថាខ្ញុំណាយល់ថាគុណថាចំអន់និយាយតាលេងទេយ៉ាងខ្ញុំណាបានគុំទេគុណចាណែចម្រើនពូលីអាយដលណែខ្ញុំផាននៅខាងតកែវទីរួមខេត្តតកែវហ្នឹងចម្រើនពោញោមសួរសុខទុក្ខញោមទាំងអស់គ្នាផងរាត្រីនេះទាំងញោមស្រីញោមអីហ្នឹងអឺសរសើរថាសើរទៅសើរទៅឡើងកលេសឡើយ
គោរពទឹកចិត្តគាត់ថាគាត់ទោះបីគាត់គាត់មិនដឹងថារៀនបានប្រហែលទេគាត់ធម្មតាភ័យច្រើនដូចថាបច្ចៈពីយកបីយកថាអ្នកដែលល្អគេមិនសូវបង្ហាញថាអ្នកដែលអាក្រក់នឹងចេះតែបិទបាំងហើយចំណុចអាក្រក់បង្ហាញនៃរបស់ល្អអ្នកដែលមានភ័យច្រើនគេមិនសូវបង្ហាញទ្រព្យសម្បត្តិខ្លួនទេតែអ្នកដែលរៀងខ្វះខាតវិញទៅមើលថតបង្អួតអូលក់ដៃចេះបានឃើញទៅកាន់លុយទៅកុឆុយកុឆេចឹងណាប៉ុន្តែជាទូទៅអ្នកដែលមានដោយពេលប្រកាសគេមិននិយាយទេគេមិនបង្ហាញចឹងទេចង់និយាយគាត់ក៏មិនបានប្រាប់ថារៀនកម្រិតណាទេគាត់ចេះថារៀនបានតិចតែគាត់មានសរសេរកំណាបសរសេរសភៅសេអីគាត់ចូលចិត្តអានគាត់ចូលចិត្តអីច្រើនអញ្ចឹងសរសើរទឹកចិត្តញោមអ្នកស្ដាប់ទូទៅគាត់សម្គាល់ទៅអ្នកដែលប្រកែថ្មីមាត់អីភ័យច្រើនហ្នឹងមិនដែរណាណាតែឆ្លងមិនឆ្លងកាត់ការអានហើយទៅប្រកែនិយាយអេអានិយាយអត់វាយវាយវាយអត់ប្រយោជន៍ហ្នឹងវាមិនអីមិនបាច់រៀនក៏បានដែរដូចគេថាទៅបង្កើតកូនណាបង្កើតកូនមិនបាច់រៀនក៏បានដែរប្តីប្រពន្ធប្រុសស្រីហ្នឹងមិនបាច់ទៅរៀនទេណាគេបង្កើតកូនបានហ្នឹងវាគេអីតែឲ្យដឹងស្តង់ដាអត់ដឹងស្តង់ដាថាដើម្បីឲ្យកូនមានសុខភាពល្អហើយត្រូវញ៉ាំអីញ៉ាំអីហ្នឹងត្រូវស្ដាប់គេត្រូវរៀនត្រូវអានត្រូវស្ដាប់គេដែរដល់ពេលយើងនិយាយអ្នកខ្លះគាត់មិនបានរៀនស្អីប៉ុន្តែគាត់និយាយមួយថ្ងៃមួយថ្ងៃមិនចេះចប់ទេហើយដល់ពេលរហូតគាត់និយាយថាខ្ញុំណាខ្ញុំមិនបានរៀនទេតែឲ្យខ្ញុំនិយាយខ្ញុំដឹងថានិយាយមិនចេះខុសហ្មងហើយគាត់ធ្វើម៉េចដឹងគាត់ខុសខ្ញុំបើយើងប្រាប់ថាគាត់អត់ថាធ្លាប់ប្អូនជាពិសេសប្អូនប្អូនពួកអ្នកគ្រប់ត្រូលបាក់ដែលលើកឡើងមិញណាដែលថាបង្កើតកោះហ្នឹងគាត់យើងឃើញគាត់និយាយចឹងយើងក៏ចាប់ភ្លឹបទៅនឹងចាប់អាកន្លែងដែលគាត់និយាយណាព្រោះហើយយើងដឹងហ្មងគាត់គាត់ដឹងគាត់លើកឡើងមកយើងដឹងពីកន្លឹះរបស់គាត់តែអ្វីដែលគាត់បានទម្លាក់ហ្នឹងគាត់ថាយើងវាមិនយល់អាហ្នឹងរឿងហ្នឹងជាការប៉ិតហើយយើងមើលថាគាត់នឹងមិនយល់អាកន្លែងនឹងបានដបងឡើយប្រងថាទៅបយល់រួចហើយថាគុណអីល្ងងហ្មងដល់ពេលអញ្ចឹងអីលើទៅជាឯងដឹងរឿងនឹងអាត្មាឧទាហរណ៍កន្លងមកអញ្ចឹងញោមម្នាក់នឹងគាត់ស្អប់ខំមិនលឿមរួចហើយពេលមួយនឹងឯងលេងជួបអាត្មានឹងក៏និយាយគ្នាថាគុណអីកណាមិននឹកស្មានថាខំមិនលឿមនឹងជាលោកអាក្រក់អីដល់ថ្នាក់នឹងលោកនឹងលំអៀងអកតិហើយនិយាយទៅល្ងងដល់ពេលអញ្ចឹងយើងនៅទល់មុខគាត់ហ្នឹងយើងគួយស្ដាប់គាត់ហ្នឹងថាញោមដែលធ្លាប់ជួបលោកហើយដែលបានឃើញលោកអើកណាមិនបាច់ជួបទេមិនបាច់ឃើញទេកណាស្ដាប់តែសំឡេងណាកណាស្ដាប់តែ2 34 10នាទី1ម៉ោង2ម៉ោងកណាស្គាល់ទាំងអស់មនុស្សនិយាយមកម៉េចមនុស្សនិយាយមកម៉េចយើងនេះយើងវាលៀសខ្លួនណាចង់ប្រកាសប្រាប់ថាខ្លួនឯងជាខំមិនលឿមតែខ្លាចគាត់នឹងខ្មាស់គេគាត់និយាយទល់មុខយើងនឹងឯងគាត់ឮគេជេរគេនិយាយរឿងស្អប់ខំមិនលឿមនេះគាត់មិនដែលទៅឃើញមុខខំមិនលឿមអាម៉េចផងតែគាត់និយាយថាស្ដាប់តែមួយម៉ោងហ្នឹងក៏ដឹងគេហាដឹងដល់កលើតដល់ពេលយើងដឹងនិយាយថាម៉េចញោមបើយើងចង់និយាយដើម្បីការពារខំមិនលឿមដឹងនិយាយការពារអាម៉េចគាត់កំពុងតែស្អប់ដល់ថ្នាក់ហ្នឹងហើយគាត់នឹងចូលចិត្តយើងសឹងអីទើបនឹងស្គាល់តែគាត់នឹងអត់បានដឹងថាយើងខំមិនលឿមទៀតញោមជួយពិចារណាមើលយើងឃើញប្អូននឹងនិយាយចឹងពេលប្អូននឹងនិយាយចឹងយើងក៏ចង់បញ្យល់គាត់កន្លែងហ្នឹងហើយយើងក៏លើកឧទាហរណ៍គេនិយាយថារឿងអញធំរួចហើយ
យើងក៏និយាយថាឥឡូវលបងចង់និយាយឲ្យបងឯងស្ដាប់ដើម្បីកត់សម្គាល់មនុស្សអញធំហើយនឹងមនុស្សអស់អញប៉ុន្តែបងឯងអាចដឹងថាមនុស្សដែលអស់អញនេះកាត់ផ្ដាច់នៅធัวអីខ្លះនៅជាប់ធัวអីខ្លះទេព្រោះហើយគាត់ថាអូតើគុណឯងសួរវិញឆ្ងាយអញ្ចឹងណាទៅស្ដាប់កើតណាទៅយល់ចាំបាច់ទេមនុស្សប្រភេទមនុស្សអញធំមនុស្សមុខមាត់ចេញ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 ឃើញទេគុណនិយាយទៅអញ្ចឹងទៅអញ្ចឹងគាត់ហ្នឹងគាត់ចង់ថាខ្លួនគាត់ចេះហើយនោះចេះហើយនោះខ្លួនគាត់ហ្នឹងអត់ទៅហោកដោយគេធ្វើការកត់សម្គាល់លោកដែលធ្លាប់សម្ដែងធัวកន្លងមកទៅហោកតែកត់សម្គាល់តែដើម្បីដឹងថាអ្នកនោះជាសតតាតើមើលធัวអីមើលបុគ្គលនោះនៅធัวអីលះអីសតតាមានអង្គប្រមាណសតតាបតិមិយហ្នឹងមានអង្គប្រមាណសកតាមានអង្គប្រមាណហើយត្រូវលះធัวអីខ្លះអនាគានៅសល់ប្រមាណក្នុងចំណោម5មកដល់អនាគាហើយដល់សតដល់អរហត្តដាច់ម៉ាត់ណាអេកកតារមទៅថោអញ្ចឹងទៅនិយាយជាមួយពួកគាត់គាត់ធ្វើយល់បានអត់យល់បានទេប៉ុន្តែបើគាត់ថាឲ្យគេដឹងថានេះអញធំមនុស្សអញតូចដែលជាការកូពីផាសជាការចម្លងពាក្យអ្នកដតីយកមកថាគាត់ចេះគាត់ចេះគាត់ចេះតែបើថាឲ្យគាត់គិតឲ្យចាញ់គាត់គិតចាញ់ទេហើយគាត់ក៏ចេះថាយើងនឹងល្ងងហៅលេងលឺទៅទៀតហើយយើងចឹងចង់ដឹងថាល្ងងហៅលេងលឺមិនឲ្យគាត់បយល់គាត់ក៏បយល់អត់កើតដែរល្ងងលំដាប់ទី2អញ្ចឹងបានធ្លាប់មានអ្នកដែលក្រុមហ្នឹងពេលដែលគេនិយាយរឿងខ្ញុំកណ្ណានសមត្ថភាពហ្នឹងវាអត់មានសមត្ថភាពយល់ពីខ្លួនឯងបានហើយយើងក៏ប្រកាសហៅឡើងវិជប់កាលនោះខ្ញុំកណ្ណានសមត្ថភាពដឹងតែខ្លួនឯងត្រឡប់ពីអឺរ៉ុបមកនឹងប្រកាសឡើងយកថ្ងៃណាក៏បានចាប់ពីថ្ងៃទី5ខែនោះមកបញ្ជាក់អញ្ចឹងគេថាអូខេអត់បញ្ហាអូខេអត់បញ្ហាណាហើយកលែងវិជប់គាត់ស្គាល់ស្រេចហើយយើងបើកចំហដើម្បីជជែកដឹងពីអ្នកដែលមានសមត្ថភាពដឹងខ្លួនឯងនោះមិនហ៊ានណាញោមនោះគេបបួលទៅជួបឯណានៅកំពង់ស្ពឺនៅអីទៅថាយើងដឹងកលេសដឹងកលោតពួកនឹងមើលតែមេទៅពួកអ្នកហៅឡើងតុមូលទៅប្រហែលមិនហ៊ានទេប៉ុន្តែបើថាងក្រៅវិញអូចាំសរុបមកអញ្ចឹងចេះគេអត់ដឹងសមត្ថភាពខ្លួនឯងតែបើនិយាយថាគេពីក្រៅនឹងចេះហាជំនាញណាអញធំចេះអញធំចុះបើយើងឲ្យបបស្រាយយល់ពួកអ្នកថាយើងហ្នឹងក្មេងៗហ្នឹងឲ្យយល់អំពីថាខ្លួនឯងដើម្បីលះអញដើម្បីមើលតាធននោះអស់អញនោះស្ដឹងអញមិនអត់ដឹងទេឃើញគាត់ចាប់ដើមនឹងនេះបកស្រាយថាមើលទៅតពួននឹងហៀងៗក៏អញធំមើលតែដល់ចែកសភៅគេក៏អញធំថាអញធំរបស់យើងគឺរាល់តែសកម្មភាពយើងនឹងឯងមិនដែលត្រូវគេទេធ្វើអីក៏ដោយយកលុយដាំទីពេតអង្គនោះមានទៀតឈ្មោះស្អីសៃហាស្អីគេនោះគ្រាន់តែឃើញប្រមូលលុយដាំទីពេតគន្ធបផាក៏ខ្ញុំមើលដឹងថាលោកនឹងអញធំណាស់ទៅហើយអឺអញ្ចឹងថាអូក្រុមនឹងហើយទៅបង្កើតប្រទេសនៅមួយផ្សេងនឹងគឺសំហើយតែជូនពោចុះឲ្យបង្កើតបានព្រោះនៅជាមួយគេមិនកើតទេតែឥឡូវកាលមកសាមុនឃើញជេរថាជនជាតិនេះថោកទាបណាស់ថ្លៃធ្នូណាស់អីបងឃើញខមមិនសិលមាញ់ដោយសារតរោបង្កើតអត់បានរោដៃអត់មកថាណាប៉ុន្តែជាគាត់នៅមានសមត្ថភាពឥឡូវអត់ទៅណាទេអដែលឃើញវិលចុះពីមុនថាទៅឥឡូវអត់ទៅណាទេនៅជួយខ្មែរវិញណាអានឹងចាថាខ្លួនឯងទៅងាកមកមើលខមមិនបន្តទៀតអឺសាយសរមទៅរោដៃឯណាទៅបង្កើតប្រទេសថ្មីបាននោះ
អ្នកញោមឲ្យចេះគិតកន្លែងហ្នឹងល្អហ្មងចង់ថាឥឡូវឧទាហរណ៍គ្រាន់តែដៃមួយចង្អាមដែលដៃមួយចង្អាមយើងឆ្លោះគ្នារាល់ថ្ងៃណាឆ្លោះគ្នាជាមួយប្រំបន្ទាត់វៀតណាមតែបកូលមួយហ្នឹងបកូលមួយពីរហ្នឹងឆ្លោះគ្នាតែប៉ុណ្ណឹងឯងហើយចុះទៅរួមរោដៃដើម្បីបង្កើតបានប៉ុនប្រទេសមួយទ្រអ្នកណាអ្នកណាអោយយើងរាល់ថ្ងៃគេយកដៃយើងក៏មិនបានយើងយកដៃគេក៏យើងមិនសុខចិត្តដែរគេយកដៃយើងយើងមិនសុខចិត្តយើងយកដៃគេក៏គេរឿងយើងដែរហើយចុះទៅរួមដល់ប្រទេសមួយគិតផងទៅម្ចាស់ដៃគោលក្បាលអោះក្បាលដៃគោលតែពូលឹមតើពាក្យវិញ្ញាណនិងអារម្មណ៍មានន័យដូចម្ដេចព្រះអង្គខណ្ឌ5នឹងឬដែលសម្គាល់ថាខ្លួនយើងព្រះអង្គបាទសំណួរនឹងត្រូវការពយល់ធូធូហេតុអ្វីបានជាពួកក្រុមនឹងគិតអញ្ចឹងលបងក្រែងខ្មែរដែលតាទេបើគេគិតខ្មែរដែលតាយើងគេអាចទៅជេរប្រមាថបតិចបតាសសាណានៃសពគ្រប់មើងងាយមើលថោកអញ្ចឹងអីគេពីដងខ្មែរប៉ុន្តែឡូវគេពូជជួងគេទៅបង្កើតប្រទេសផ្សេងគេមានពូជផ្សាំងអូខេប៉ណ្ណឹងចុះពេលវេលាអស់ហើយមិនអាចទៅមុខបានទេមិនអាចនិយាយដើមគេបានទេទេបងយល់ណាប៉ណ្ណឹងចុះអធិស្ឋានផងញាតិញោមអ្នកដែលចង់ចូលរួមឧបត្ថម្ភវិសុខហើយនឹងសិភៅរួមទាំងធ្វើដំណើរទៅកោះកុងឬសៀមរាបដែលយើងរៀបកម្រងពីនេះគឺញាតិញោមអាចតេតងមកខ្ញុំកណ្ដាលសមាភិបាលតាមលេខទូរស័ព្ទពីប្រព័ន្ធ069និង095កន្ទុយដូចគ្នាទេ59 89និង29ដោយសារពេលវេលាអស់ដូច្នេះជាចុងក្រោយកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពរលា